ចឹងមកគេថាសេរីសាគរដូនស្ដាងនឹងបានផ្សារជាប់នឹងពាក្យហ្នឹងសេរីសាគរដូនស្ដាងអញ្ចឹងរហូតមកដល់ក៏កើតមកមានការដឹកនាំចៅអធិការអីច្រើនព្រះអង្គអញ្ចឹងបើតែឲ្យឡាយនៅឆ្នាំ1970ក្រោយពីការ75ក្រោយពីធ្វើរដ្ឋប្រហារទម្លាក់មកក្រោមរបបប៉ុលពតវត្តនេះត្រូវបានវាយកំទេចទីអស់លីងនៅសំណង់នគរគ្រប់បែបយ៉ាងទាំងអស់ប្រសងត្រូវបានគេចាប់សឹកហើយនឹងធ្វើទរណកម្មក្រោយពីឆ្នាំ1979រណសិរ្សសាមគ្គីសង្គ្រោះជាតិកើតឡើងពុទ្ធបរិស័ទក៏បានសុំច្បាប់អនុញ្ញាតឲ្យកើតវត្តនេះឡើងវិញហើយសមិទ្ធផលទាំងអស់នេះគឺកើតឡើងរយៈពេល12ឆ្នាំក្រោមការដឹកនាំរបស់ខ្ញុំបកាណាហើយសូមជម្រាបប្រគេនទូលប្រគេននឹងថាជម្រាបជូនថាខ្ញុំបកាណាគឺជាអតីតនិស្សិតនៅសាកលវិទ្យាល័យព្រះសីហមុនីរាជាផ្នែក Education ដែរហើយខ្ញុំបកាណាបានរៀនបដាលឆ្លៀតពេលមកមើលវត្តនឹងបដាលហើយខ្លាយខ្លួនទៅជាមនុស្សមួយថាវារាំងម្ដងធ្វើការល្ងាចទៅពេញរួចមកនេះព្រឹកធ្វើការនៅនេះព្រឹកទៅនោះល្ងាចហើយបានជួយកសាងស្ពានកសាងផ្លូវសាលារៀននៅខាងនោះតម្លៃ75,000 ដុល្លារហើយនឹងអគារសិក្សានិងព្រមទាំងបលាយនិងស្ពានស្អីស្អីជួយមនុស្សធម៌នឹងច្រើនសម្រាប់នៅទីនេះហើយនៅទីអារាមខ្ញុំកណ្ដាថ្មាធិបបានខិតខំប្រឹងប្រែងបន្តពីបច្ចារអធិការមុនរយៈពេល8ឆ្នាំសមិទ្ធផលទាំងអស់នេះទាំងដើមឈើទាំងអ្វីៗទាំងអស់នេះគឺក្នុងរយៈពេល8ឆ្នាំហ្នឹងគឺយើងក៏កើតបានដើមឈើជាង 3,000 ដើមហើយអគារសិក្សាអគារព្រះវិហារនេះធ្វើបានព្រះវិហារនេះមួយកសាងរយៈពេល11ខែ23ថ្ងៃហើយចំណាយទឹកប្រាក់អស់ជាង100,000 ដុល្លារបាទហើយសាលាឆ្នាំនេះអីសាលារៀនស្អីក៏យើងមានទាំងអស់ខ្ញុំប្រកាសណាសូមប្រកេនចំណុចពិសេសមួយមូលហេតុអីបានវត្តដូនស្ដាងផ្លាយទៅជាគំរូនឹងលោកប្រធានអនុប្រធានតាំងពីឆ្នាំ2016មកគឺថាមន្ទីរធម្មការខេត្តព្រៃវែងរបស់យើងបានយកវត្តនេះធ្វើជាគំរូផ្នែកបរិស្ថានទូទាំងខេត្តហើយមិនត្រឹមតែប៉ុណ្ណោះមិនត្រឹមតែខេត្តព្រៃវែងនឹងខេត្តផ្សេងៗប្រសងក៏បានមកសិក្សាពីទីអារាមរបស់យើងនេះមានព្រះអង្គគ្រូជាដើមដែលព្រះអង្គគ្រូមកពីវត្តផ្សេងថ្ងៃក្រោយយើងអាចទៅដល់វត្តលោកទៀតក៏លោកក៏ពីតាមនឹងប៉ុន្តែអាប់ដេតខ្លះល្អជាងនេះហ្នឹងហើយហើយថ្ងៃវត្តកណ្ដាលហើយចំណុចពិសេសដែលខ្ញុំបកណាសូមទូកបទូប្រគេនពិសេសគឺការរៀបចំវត្តពីមុនមកអត់មានសមិទ្ធផលអីទាំងអស់ទេដោយកណាគិតថាព្រះវិហារនៅខាងមុខព្រះវិហារវិហារប្រែថាការជំរកក្របដណ្ដប់ដូចជាព្រះវិហារធម៌តែងតែក្របដណ្ដប់ទៅលើកូនចៅប្រុសស្រីឬក៏អ្នកនៅតូចតាចព្រះវិហារត្រូវតែនៅខាងមុខណាហើយសាលាឆាន់ហើយចំណែកគាត់លោកអស់លោកពុទ្ធបងប្អូនសិស្សនិស្សិតលោកសាស្ត្រាចារ្យនឹងទៅមើលគាត់លោកចំនួន4នេះគឺថារៀបជួរត្រង់ទាំងអស់អត់ឲ្យមានឲ្យវិវេទេពួកកណាមនុស្សដែលរស់នៅមានរបៀបវាស្រួលធ្វើការងារកណាពួកគាត់មានវិន័យហើយគឺស្រួលនឹងធ្វើការងារអញ្ចឹងខ្ញុំកណារៀបចំគាត់នឹងមានមួយជួរនឹងគឺ4ហើយចំណែកសាលារៀនហើយនឹងបណ្ណាល័យនៅចំកណ្ដាលមូលហេតុឯងបានត្រូវតែនៅចំកណ្ដាលមនុស្សយើងគិតអីក៏ដោយគឺចាញ់ពីបេះដូងរបស់មនុស្សគឺនៅចំកណ្ដាលមិនត្រូវទីអារាមមិនត្រូវយកសាលារៀនឬបណ្ណាល័យទៅដាក់ខាងឯងអានេះតាមច្បាប់របស់ធម្មជាតិណា
ចឹងខ្ញុំធ្វើទីអារាមនេះមួយខ្ញុំយកបេះដូងសាលារៀននិងបណ្ណាល័យដាក់ចំកណ្ដាលដូចជាខួរក្បាលរបស់យើងសិនដែរចឹងហើយបានคลายទៅជានេះជាគំរូនៃទីអារាមទូទាំងប្រជាជនចក្រកម្ពុជាចឹងយើងនឹងធ្វើដំណើរតទៅទៀតណាហើយចំណុចពិសេសដែលយើងមកកាន់ទីនេះបានសម្បូរដើមឈើតែក្រោមដើមឈើអត់មានស្លឹកនឹងតែយើងទៅទៀតនឹងហើយយើងមកកាន់ទីនេះទៀតអញ្ចឹងពុទ្ធសាសនាជាមួយនឹងការអប់រំយើងដឹងហើយអប់រំជាមួយនឹងបរិស្ថានពុទ្ធទ្រង់សម្ដែងថាអនាម័យយ៉ាងសុខខាងវិហរតិអនាម័យនឹងរមែងរស់នៅបានសុខអនាម័យនឹងរមែងធ្វើឲ្យយើងមានអាយុវែងអនាម័យមាន2យ៉ាងទៀតអនាម័យផ្លូវកាយអនាម័យផ្លូវចិត្តយើងសពថ្ងៃវាប្រឡូកប្រឡាក់ច្បូកច្បល់គ្រប់បែបយ៉ាងប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេខ្ញុំយកទ្រឹស្ដីពុទ្ធនឹងមកអនុវត្តទៀតណាអនុវត្តហើយសូមតាមអង្គចុះតាមធ្វើនៅទីនេះជាង300ប្រភេទទៀតតាមធ្វើគ្រប់មិនដឹងថាមានខ្លាចដែរប៉ុន្តែវាអាចសំដងនោះទៅណាក្មេងខ្លាំងហើយនឹងយើងធ្វើការទៅវាបែកបាក់អស់ទៀតអញ្ចឹងទេ